ពេលណាមនុស្សស្រីរកពីម្នាក់នោះណាខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់មានខ្លាំងណាមិនមែនជាសង្សារតែយើងស្រឡាញ់គ្នាចង់ចំណាយពេលវេលាក្បែរគ្នារហូតណែអូនយ៉ាងនេះក្នុងបេះដូងពោពេញទៅដោយ